អឺខ្ញុំមានសារខ្លីដូចជារែករ៉ែនដែរសូមផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនទាំងអស់គ្នាពេលដែលធ្វើដំណើរអឺទោះបីជាឆ្ងាយឬមួយក៏ចិត្តក្តីអឺកុំភ្លេចគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយត្រូវតែពាក់មួកសុវត្ថិភាពគ្រប់ពេលវេលាចាទៅបាទដេកអីគ្រប់មែនឲ្យគ្រប់ពេលវេលាមានតែយើងដេកពាក់មួកពេលដែលយើងបានបងពេលដែលយើងចង់និយាយថាអូស្រីចង់និយាយថាអឺពេលដែលយើងចរាចរអញ្ចឹងសូមឲ្យយកច្បាប់ចរាចរមើលគាត់ថាគ្រប់បាប់ចរាចរឲ្យបានគ្រប់ពេលវេលាពាក់មួកបាត់ពាក់បានគ្រប់ពេលវេលាអញ្ចឹងបាទអានេះមិនសំណាងអត់ច្រៀងពាក់មួកបាត់ទៅវិញទៀតThank you.
គូ